្រជាមេជទីមត្រីលោកជូបៃដិនប្រាប់សម្ព័ន្ធមិត្ត NATO ថាអ៊ុយក្រែននឹងបញ្ឈប់លោកពូទីនប្រធានាធិបតីអាមេរិកលោកជូបៃដិនបានសន្យាការពារអ៊ុយក្រែនយ៉ាងពេញទំហឹងប្រឆាំងទៅនឹងការឈ្លានពានរបស់រុស្ស៊ីនៅកិច្ចប្រជុំកំពូល NATO ក្នុងទីក្រុង Washington កាលពីថ្ងៃអង្គារទី9ខែកក្កដាមកនៅ Washington ដោយប្រព្រឹត្តកិច្ចប្រជុំនេះដើម្បីបង្ហាញទៅកាន់សម្ព័ន្ធមិត្តរបស់លោកទាំងអស់នៅក្នុងស្រុកនិងនៅក្រៅប្រទេសថារុកលោកនៅតែមានសមត្ថភាពធ្វើមេដឹកនាំនេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters លោកជូបៃដិនមានអាយុ81ឆ្នាំកំពុងប្រឈមមុខនឹងសម្ពាធក៏ដូចជាការទាមទារពីសំណាក់អ្នកប្រជាធិបតេយ្យកាន់តែច្រើនឡើងឲ្យរុកលោកដកខ្លួនចេញពីការប្រកួតក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកនៅថ្ងៃទី5ខែវិច្ឆិកាខាងមុខបន្ទាប់ពីការធ្វើមិនបានល្អនៅឯវេទិកាតស៊ូមតិជាមួយលោកដូណាល់ត្រាំកាលពីថ្ងៃទី27ខែមិថុនាបានបង្កការព្រួយបារម្ភថាលោកនឹងអាចទទួលបរាជ័យប៉ុន្តែលោកបៃដិនបានច្រានចោលការព្រួយបារម្ភបែបនេះនិងបដិញ្ញាបន្តឈោះឈ្មោះជាបេក្ខជនប្រធានាធិបតីជាថ្មីម្ដងទៀតដើម្បីបង្ហាញពីភាពជាមេដឹកនាំលោកបៃដិនបានបង្ហាញវោហារស័ព្ទធ្ងន់ធ្ងរទៅកាន់លោកពូទីនជាមួយការតាំងចិត្តជួយអ៊ុយក្រែនក្នុងការប្រយុទ្ធតតាំងប្រឆាំងទៅនឹងរុស្ស៊ីថ្លែងជាកិច្ចស្វាគមន៍ទៅកាន់បណ្ដាមេដឹកនាំ NATO ដែលកំពុងជួបប្រជុំគ្នាក្នុងទីក្រុង Washington លោកបៃដិនបានគូបញ្ជាក់ដូចនេះថាលោកពូទីនមិនចង់អ្វីផ្សេងទេក្រៅពីតែចង់យកអ៊ុយក្រែនមកដាក់ក្រោមចំណុះរបស់ខ្លួនទាំងស្រុងនិងចង់លុបអ៊ុយក្រែនចេញពីផែនទីប៉ុន្តែអ៊ុយក្រែនអាចនឹងបញ្ឈប់លោកពូទីនគូបញ្ជាក់ថាមន្ត្រីជាន់ខ្ពស់ NATO ម្នាក់កាលពីថ្ងៃអង្គារនោះដែរបាននិយាយថារុស្ស៊ីកំពុងខ្វះខាតទាំងគ្រាប់រំសេវនិងកងទ័ពដើម្បីបើកការវាយលុកទ្រង់ទ្រាយធំនៅក្នុងសង្គ្រាមអ៊ុយក្រែនហើយចាំបាច់ត្រូវការផ្គត់ផ្គង់សភាវុធពីបណ្ដាប្រទេសដទៃទៀតមន្ត្រីរុកនេះក៏បានវាយតម្លៃដែរថារុស្ស៊ីអាចមានសមត្ថភាពទ្រទ្រង់សេដ្ឋកិច្ចដើម្បីបន្តសង្គ្រាមទី3ទៅ4ឆ្នាំទៅមុខទៀតប្រជាមិត្តជាទីមេត្រីរុស្ស៊ីអះអាងថាខ្លួនទប់ស្កាត់ផែនការរបស់អ៊ុយក្រែនដែលចង់ប្លន់យកយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រទីភ្នាក់ងារសន្តិសុខសហព័ន្ធ FSB នៃប្រទេសរុស្ស៊ីបានឲ្យដឹងនៅថ្ងៃច័ន្ទនេះថាខ្លួនបានរារាំងការប៉ុនប៉ងរបស់អ៊ុយក្រែនដែលមានគោលដៅរៀបចំគម្រោងប្លន់យកយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ TU-22M Series របស់រុស្ស៊ីហើយហោះហើរវាយកទៅអ៊ុយក្រែននេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃច័ន្ទទី8ខែកក្កដាឆ្នាំ2024ទីភ្នាក់ងារ FSB បានចេញសេចក្តីប្រកាសនៅលើ website របស់ខ្លួនដូចនេះថាបណ្ដាញស៊ើបការណ៍សម្ងាត់អ៊ុយក្រែនបានប៉ុនប៉ងអូទាញ pilot យោធារុស្ស៊ីម្នាក់ដោយប្រើប្រាស់លុយនឹងការផ្ដល់សញ្ជាតិអ៊ីតាលីជាថ្នូរដើម្បីបញ្ចុះបញ្ចូលរុស្ស៊ីឲ្យហោះហើរនិងចោះចតយន្តហោះទម្លាក់គ្រាប់បែកមួយគ្រឿងនៅអ៊ុយក្រែនបើតាមទីភ្នាក់ងារ FSB អាកាសយាននិករុស្ស៊ីរុកនោះត្រូវបានគេស្នើផ្ដល់លុយចំនួន3លានដុល្លារអាមេរិកសម្រាប់ការប្លន់យកយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ TU-22M Series ទៅចោះចតនៅអ៊ុយក្រែនគូបញ្ជាក់ថា TU-22M Series គឺជាយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្ររយៈចម្ងាយឆ្ងាយនិងមានល្បឿនលឿនជាងសម្លេងដែលត្រូវបានរចនាឡើងសម្រាប់ប្រតិបត្តិការវាយប្រហារលើគោលដៅនៅលើដីគោកនិងនៅលើផ្ទៃទឹកដោយប្រើប្រាស់មីស៊ីលព្រមទាំងគ្រាប់បែកយន្តហោះទម្លាក់គ្រាប់បែកនេះមានសមត្ថភាពទុកអាវុធធម្មតាក៏បានហើយក៏អាវុធនុយក្លេអ៊ែរក៏បានផងដែរប្រជាមិត្តជាទីមេត្រីប្រធានាធិបតីកូរ៉េខាងត្បូងថាការជួញដូរអាវុធរវាងកូរ៉េខាងជើងនិងរុស្ស៊ីគំរាមកំហែងសន្តិភាពពិភពលោកប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលបាននិយាយថាការធ្វើពាណិជ្ជកម្មអាវុធរបស់កូរ៉េខាងជើងជាមួយរុស្ស៊ីគឺជាការគំរាមកំហែងមួយចំពោះសន្តិភាពពិភពលោកហើយសម្ព័ន្ធភាពនៅក្នុងចំណោមប្រទេសប្រជាធិបតេយ្យសេរីគឺមានសារៈសំខាន់បំផុតដើម្បីការពារសេរីភាពពីការគំរាមកំហែងនេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters បើតាមការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនធ្វើការកត់សម្គាល់បែបនេះនៅក្នុងរដ្ឋ Hawaii ជាទីដែលលោកបានពិភាក្សាពីសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការរវាងកងកម្លាំងអាមេរិកនិងកូរ៉េខាងត្បូងជាមួយមេបញ្ជាការអាមេរិកទទួលបន្ទុកកិច្ចការតំបន់ Indo-Pacific លោក Adam Sanay ឯក Samuel Paparo កាលពីថ្ងៃអង្គារទី9ខែកក្កដាលោកជួនបន្ថែមទៀតថាកូរ៉េខាងជើងមិនត្រឹមតែគំរាមកំហែងដល់សន្តិភាពនៅតំបន់ទ្វីបអឺរ៉ុបកូរ៉េប៉ុណ្ណោះទេប៉ុន្តែក៏គំរាមកំហែងដល់សន្តិភាពពិភពលោកផងដែរតាមរយៈការលុកអាវុធដោយខុសច្បាប់ទៅឲ្យរុស្ស៊ីលើពីនេះទៅទៀតតាមលោកប្រធានាធិបតីកូរ៉េខាងត្បូង
ការព្រួយបារម្ភពីការពង្រីកសមត្ថភាពយោធារបស់កូរ៉េខាងជើងកាន់តែកើនឡើងជាលំដាប់ជាពិសេសក្រោយឃ្យុងយ៉ាងចុះសន្ធិសញ្ញាយោធាជាមួយទីក្រុងមូស្គូកាលពីខែមិថុនាកន្លងទៅគូបញ្ជាក់ថាលោកយុនសុកយុលបានឈប់សំចតនៅរដ្ឋហាវ៉ៃក្នុងដំណើរផ្លូវឆ្ពោះទៅកាន់ទីក្រុងវ៉ាស៊ីនតោនដើម្បីចូលរួមកិច្ចប្រជុំកំពូល NATO ក្នុងនាមជាដៃគូរបស់សហព័ន្ធយោធាមួយនេះក្នុងចំណោម Indo-Pacific ទីក្រុងវ៉ាស៊ីនតោននិងទីក្រុងសេអ៊ូលបានចាត់ប្រកាសថាកូរ៉េខាងជើងបានគុតគង់អាវុធមានទាំងមីស៊ីលប៉ាឡេស្ទីនិងគ្រាប់កំភ្លើងធំអ៊ុយរុស្ស៊ីប្រើប្រាស់នៅក្នុងសង្គ្រាមអ៊ុយក្រែនប៉ុន្តែទាំងមូស្គូនិងក្រុងឈូងយ៉ាងតែងតែច្រានចោលការចាត់ប្រកាសបែបនេះប្រជាមេជាទីមេត្រីតៃវ៉ាន់រីកាថានាវាផ្ទុកយន្តហោះចម្បាំងចិនធ្វើសមយុទ្ធក្នុងតំបន់ Pacific ខាងលិចក្រសួងការបរទេសតៃវ៉ាន់នៅថ្ងៃពុធទី10ខែកក្កដាបាននិយាយថាយន្តហោះយុទ្ធាចិន36គ្រឿងបានហោះហើរនៅភាគខាងត្បូងនិងភាគអាគ្នេយ៍កោះតៃវ៉ាន់ក្នុងដំណើរផ្លូវឆ្ពោះទៅកាន់តំបន់ Pacific ខាងលិចដើម្បីចូលរួមក្នុងការធ្វើសមយុទ្ធយោធារួមគ្នាជាមួយនាវាផ្ទុកយន្តហោះចម្បាំងសាន់ដុងនេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters រដ្ឋមន្ត្រីការបរទេសតៃវ៉ាន់លោក Willin Tongo បានបញ្ជាក់ពីព័ត៌មានខាងលើប្រាប់ក្រុមអ្នកសារព័ត៌មាននៅឯសភាជាមួយការបន្ថែមថាយន្តហោះយោធាចិនមិនបានឆ្លងកាត់តាមច្រកសមុទ្រ Basi Channel នោះទេ Basi Channel គឺជាផ្លូវទឹកមួយដែលខណ្ឌចែករវាងតៃវ៉ាន់និងហ្វីលីពីនហើយជារួយរួយនាវាចម្បាំងនិងយន្តហោះចម្បាំងចិនតែងតែធ្វើដំណើរឆ្លងកាត់ផ្លូវទឹកមួយនេះនៅពេលត្រូវធ្វើដំណើរឆ្ពោះទៅកាន់តំបន់ Pacific បើតាម logo យន្តហោះយោធាចិនបានធ្វើដំណើរនៅក្នុងទិសដៅឆ្ពោះទៅត្បូងឆ្លងកាត់ច្រកសមុទ្របាឌិនតាំងតម្រង់ទៅកាន់តំបន់ Pacific ខាងលិចបាឌិនតាំងជាផ្លូវទឹកស្ថិតនៅចន្លោះកោះបាតានីនិងបាប៊ូយ៉ានរបស់ហ្វីលីពីនប៉ុន្តែខាងក្រសួងការបរទេសចិនមិនបានធ្វើការអធិប្បាយអ្វីនៅឡើយទេគូបញ្ជាក់ថាហ្វីលីពីនក៏បានបង្ហាញការព្រួយបារម្ភផងដែរចំពោះការដាក់ពង្រាយនាវាផ្ទុកយន្តហោះចម្បាំងរបស់ចិនខណៈទីក្រុងម៉ានីលនិងប៉េកាំងកំពុងមានចំនួននឹងគ្នានៅឯតំបន់ថ្មប្រប្រាទឹក Second Thomas Soul សមុទ្រចិនខាងត្បូងប្រជាមេជាទីមេត្រីអ៊ីស្រាអែលវាយប្រហារតាមផ្លូវអាកាសលើសាលារៀនរបស់ UN ក្នុងតំបន់កាសាសម្លាប់មនុស្ស16នាក់ក្រសួងសុខាភិបាលប៉ាឡេស្ទីនបានឲ្យដឹងថាមនុស្សយ៉ាងហោចណាស់16នាក់ត្រូវបានសម្លាប់ក្នុងការវាយប្រហារតាមផ្លូវអាកាសមួយរបស់អ៊ីស្រាអែលលើសាលារៀនមួយកន្លែងរបស់អង្គការសហប្រជាជាតិជាទីដែលជនជាតិប៉ាឡេស្ទីនជាច្រើនគ្រួសារកំពុងជ្រកកោនក្នុងភូមិកណ្ដាលនៃតំបន់កាសាកាលពីថ្ងៃសៅរ៍ទី6ខែកក្កដានេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters តាមក្រសួងសុខាភិបាលប៉ាឡេស្ទីនក្នុងតំបន់កាសាសាលារៀនដែលរងការវាយប្រហារតាមផ្លូវអាកាសរបស់អ៊ីស្រាអែលមានឈ្មោះថាអាល់ចៅនីស្ថិតនៅក្នុងទីក្រុងណូសៃរ៉ាត់នៃភូមិកណ្ដាលតំបន់កាសាហើយមនុស្សជាង50នាក់ផ្សេងទៀតក៏បានរងរបួសផងដែរសាលារៀននេះដែលត្រូវបានរាយការណ៍ថាមានមនុស្សប្រហែល 7,000 នាក់កំពុងជ្រកកោនក្នុងពេលដែលការវាយប្រហារកើតឡើងខាងយោធាអ៊ីស្រាអែលបានរាយការណ៍ថាពួកគេបានធ្វើសកម្មភាពជាមួយការប្រុងប្រយ័ត្នដើម្បីកាត់បន្ថយហានិភ័យគ្រោះថ្នាក់លើជនស៊ីវិលមុននឹងបើកការវាយប្រហារលើក្រុមអ្នកប្រយុទ្ធហាម៉ាសដែលបានប្រើប្រាស់សាលារៀននេះជាកន្លែងលាក់ខ្លួនក្នុងការរៀបចំផែនការវាយប្រហារលើទាហានអ៊ីស្រាអែលប៉ុន្តែក្រុមហាម៉ាសបានអះអាងថាមិនមានក្រុមអ្នកប្រយុទ្ធរបស់ខ្លួនលាក់ខ្លួននៅក្នុងសាលារៀនខាងលើនោះឡើយគូបញ្ជាក់ថាបើតាមក្រសួងសុខាភិបាលក្នុងតំបន់កាសាជនជាតិប៉ាឡេស្ទីនដែលត្រូវបានសម្លាប់ក្នុងការវាយប្រហាររបស់អ៊ីស្រាអែលគិតចាប់តាំងពីថ្ងៃទី7ខែតុលាឆ្នាំមុនមកបានកើនដល់ជាង 38,000 នាក់ហើយក្នុងនោះភាគច្រើនគឺជាជនស៊ីវិលប្រជាមិត្តជាទីមេត្រីតេតងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសក្រែងលោមានពាក្យពេចន៍លឹះលោះខ្វះខាតដោយប្រការណាមួយសូមប្រជាមិត្តអធិស្ឋានឲ្យក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា